វិធីបីយ៉ាងត្រៀមខ្លួនចូលនិវត្តន៍សរសៃដល់គ្នាសូមស្វាគមន៍ខ្ញុំឈ្មោះកញ្ញាវិទ្យាថ្ងៃនេះខ្ញុំនឹងបង្ហាញជូនអំពីវិធីត្រៀមខ្លួនផ្នែកហិរញ្ញវត្ថុសម្រាប់ការចូលនិវត្តន៍ទោះបងប្អូនរស់នៅប្រទេសណាក៏ដោយទទួលបានប្រាក់ចំណូលប៉ុន្មានក៏ដោយក៏អាចប្រើវិធីបីយ៉ាងនេះប្រើប្រាស់ក្នុងការត្រៀមខ្លួនចូលនិវត្តន៍ផ្នែកហិរញ្ញវត្ថុចា៎បងប្អូនខ្លះអាចចាប់ផ្ដើមពីអាយុនៅក
វត្តហ្នឹងគឺมันសំខាន់នៅពេលដែលយើងគិតថាมันសំខាន់มันចាំបាច់អញ្ចឹងយើងដាក់លុយអត់ទៀងទាត់ទេដូច្នេះនៅពេលដែលយើងគិតបែបនេះយើងត្រូវតែបដូរគំនិតមកគិតថាការដាក់លុយចូលនិវត្តនេះគឺសំខាន់ជាងគេមុននឹងប្រើប្រាស់យកលុយហ្នឹងតែធ្វើអីផ្សេងទៀតបង់ថ្លៃទឹកថ្លៃភ្លើងឬក៏ថ្លៃអាហារលុយសម្រាប់ការដាក់ចូលនិវត្តហ្នឹងគឺជាលុយចាំបាច់ដូចគ្នាទៅនឹងលុយចាំបាច់ផ្សេងផ្សេងទៀតនៅក្នុងការបង់ថ្លៃទឹកថ្លៃភ្លើងនិងថ្លៃអាហារដោយយើងវិនិយោគសម្រាប់ខ្លួនឯងនាពេលអនាគតមានបងប្អូនខ្លះដែលគាត់គិតថាការវិនិយោគសម្រាប់ការចូលនិវត្តមិនសំខាន់ហ្នឹងអញ្ចឹងគាត់បដូរទៅជាការដកលុយចេញពីគណនីចូលនិវត្តមុនពេលកំណត់ការធ្វើរបៀបនេះធ្វើឲ្យគាត់អាចមានផលប៉ះពាល់ផ្នែកហិរញ្ញវត្ថុនាពេលអនាគតដែលផលប៉ះពាល់នោះមានដូចជាខ្វះលុយចាយពេលចាស់ខ្វះលុយចាយពេលចូលនិវត្តបើគាត់ចូលនិវត្តនៅក្មេងគាត់អាចនឹងពន្យាឆ្នាំក្នុងការចូលនិវត្តរបស់គាត់ហើយអ្នកខ្លះបើគាត់ចូលនិវត្តពេលអាយុចាស់ហ្នឹង60 70ឆ្នាំអញ្ចឹងគាត់អត់មានលុយគ្រប់គ្រាន់គាត់នៅតែពឹងកូនឬក៏ពឹងគ្រួសារឲ្យបន្តចិញ្ចឹមគាត់បន្តទៀតដោយសារគាត់គិតថាកាលនៅក្មេងហ្នឹងគាត់អត់គិតថាវិនិយោគលើកណីចូលនិវត្តហ្នឹងសំខាន់ទេហើយការដកលុយចេញមុនពេលដើម្បីយកទៅប្រើប្រាស់ធ្វើអីផ្សេងទៀតហ្នឹងគឺជាជំរើសដ៏ត្រឹមត្រូវតែតាមការពិតជំរើសដ៏ត្រឹមត្រូវរបស់គាត់គឺគាត់ត្រូវតែបន្តវិនិយោគចូលទៅក្នុងកណីចូលនិវត្តទោះបីមានលុយតិចឬក៏ច្រើនក៏ដោយខ្ញុំសូមបង្ហាញជូនវិធី3យ៉ាងដើម្បីត្រៀមខ្លួនសម្រាប់ចូលនិវត្តតែមុននឹងបន្តបងប្អូនចូលចិត្តទស្សនាវីដេអូផ្នែកហិរញ្ញវត្ថុដែលខ្ញុំបង្កើតឡើងកុំភ្លេចចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូមុនគេវិធីទាំង3យ៉ាងដើម្បីត្រៀមខ្លួនចូលនិវត្តហើយមានលុយគ្រប់គ្រាន់ទី1ដាក់លុយវិនិយោគ 10% ឬក៏ទៅ 20% រាល់ខែទៀងទាត់សម្រាប់ខ្លួនឯងចាយពេលចូលនិវត្តអានេះយើងអត់មានកំណត់ពីអាយុទេវិធីទី2ប៉ាន់ស្មានលុយចាយពេលចូលនិវត្តឲ្យបានគៀកនឹងចំនួនលុយដែលយើងត្រូវការពិតប្រាកដខ្ញុំនឹងបង្ហាញបន្ថែមអំពីការប៉ាន់ស្មានហ្នឹងដោយការប៉ាន់ស្មាននេះមិនមែនយើងគិតថាប៉ាន់ស្មានក្នុងរយៈពេល 3-4 ឆ្នាំទេការប៉ាន់ស្មានគឺយើងត្រូវតែគិតបូកបញ្ចូលការគណនានៅចំនួនភាគរយនៃអតិផរណាចូលទៅក្នុងការចាយវាយនៅពេលអនាគតហ្នឹងបើយើងចូលនិវត្តនៅ30ឆ្នាំឬក៏40ឆ្នាំក្រោយហើយបងប្អូនខ្លះត្រៀមចូលនិវត្តនៅ20ឆ្នាំក្រោយអញ្ចឹងយើងត្រូវតែបូកបញ្ចូលភាគរយនៃអតិផរណាមានជាប្រចាំឆ្នាំក្នុងរយៈពេលពី1ឆ្នាំទៅ20ឆ្នាំហ្នឹងតើចំនួនលុយពិតប្រាកដរបស់យើងដែលយើងយកមកប្រើប្រាស់នឹងមានប្រមាណចានេះគឺក្នុងវិធីទី2អញ្ចឹងឧទាហរណ៍ថាបច្ចុប្បន្នលុយដែលយើងយកមកប្រើប្រាស់ប្រចាំឆ្នាំក្នុងការចាយវាយចាំបាច់ចាមានការទិញអាហារមានការបង់លុយថ្លៃភ្លើងនិងមានការបង់លុយថ្លៃយានជំនិះយើងប្រើប្រាស់ចាំបាច់គឺមាន 20,000 ដុល្លារនៅពេលបច្ចុប្បន្ននេះក្នុងមួយឆ្នាំ 20,000 ដុល្លារហ្នឹង20ឆ្នាំក្រោយចំនួនលុយដែលយើងត្រូវការនៅក្នុងការយកមកចាយគឺមាន 40,000 ដុល្លារដែលយើងបានបូកបញ្ចូលអតិផរណាដែលមានគិតជា 3% នៅក្នុងមួយឆ្នាំហើយជាស្រេចចាអញ្ចឹងបើយើងរកបាន 30,000 ដុល្លារយកមកចាយជាលក្ខណៈចាំបាច់ប្រចាំឆ្នាំហ្នឹង20ឆ្នាំក្រោយតើលុយពិតប្រាកដត្រូវមានប្រមាណចាលុយពិតប្រាកដគឺយើងត្រូវមាន 60,000 ដុល្លារក្នុងមួយឆ្នាំបើន័យថាចា2ដង2ដងតែបើបងប្អូនខ្លះគាត់ចាយក្នុងមួយឆ្នាំចាំបាច់របស់គាត់គឺ 50,000 ដុល្លារអញ្ចឹង20ឆ្នាំក្រោយតើលុយពិតប្រាកដដែលគាត់ត្រូវការហ្នឹងយកមកចាយប្រចាំឆ្នាំហ្នឹងមានប្រមាណដែលបានបញ្ចូលនៅអតិផរណារួចជាស្រេចគឺមាន 100,000 ដុល្លារបងប្អូនការគណនាងាយស្រួលដែលបានបូកបញ្ចូលអតិផរណាហើយជាស្រេចឥឡូវចូលដល់វិធីទី3វិធីទី3ត្រូវមានលុយសម្រាប់ចាយពេលចូលនិវត្តន៍ពីច្រើនប្រភពដោយមិនពឹងចំណូលនឹងតែមួយប្រភពនោះទេមានន័យថាបើសិនជាយើងវិនិយោគចូលទៅក្នុងកណីចូលនិវត្តន៍នេះកណីមួយហ្នឹងយើងមិនត្រូវរំពឹងថាយើងនឹងបានលុយគ្រប់គ្រាន់នៅក្នុងការចាយវិញនោះទេយើងត្រូវតែចេះរកវិធីណាផ្សេងទៀតឲ្យមានប្រាក់ចំណូលមកពីគ្រប់ប្រភពអាចមានប្រាក់ចំណូលមកពីផ្ទះជួលអាចមានប្រាក់ចំណូលមកពីរបបសាវធនឬក៏អាចមានប្រាក់ចំណូលអំពីកន្លែងការងារណាផ្សេងឬក៏ពីអាជីវកម្មនេះគឺជាប្រាក់ចំណូលជាច្រើនប្រភពដែលយើងត្រូវតែពឹងផ្អែកទៅលើការចាយរបស់យើងពេលចូលនិវត្តន៍ហ្នឹងចា៎អញ្ចឹងសរុបសេចក្តីមកវិញយើងមានវិធី3យ៉ាងវិធីទី1គឺយើងដាក់វិនិយោគទៀងទាត់រាល់ខែពី 10% ទៅ 20% បើអត់មានលុយរហូតដល់ 20% ទេដាក់ 10% ទៅ 15% ប្រាក់វិវត្តទៀងទាត់រាល់ខែចូលទៅក្នុងគណនីចូលនិវត្តន៍ទី2គណនីចំនួនលុយដែលយើងចាយរាល់ឆ្នាំនៅពេលបច្ចុប្បន្នតើមានប្រមាណហើយយើងគុណនឹង2យើងនឹងដឹងថាលុយដែលយើងចាយនៅក្នុងរយៈពេលនោះនឹងអាចមានកើនជាទ្វេដងនៅ20ឆ្នាំក្រោយវិធីទី3ត្រូវពឹងលុយមកពីច្រើនប្រភពជាចំណូលសម្រាប់ការចូលនិវត្តន៍ដោយក្នុងរយៈពេល20ឆ្នាំហ្នឹងធ្វើយ៉ាងណាបង្កើតប្រភពចំណូលហ្នឹងមកពីគ្រប់កន្លែងចា៎វីដេអូនេះមានតែប៉ុណ្ណេះទេអរគុណច្រើនដល់អ្នកគ្នាដែលបានទស្សនាជម្រាបលាសុខសប្បាយទាំងអស់គ្នា